កុំបោះបង់ខ្លួនឯងកូនអើយតើគួរដែរទេដែលកូនត្រូវមកអង្គុយកើតទុក្ខគួរដែរទេដែលកូនត្រូវធ្វើបាបខ្លួនឯងជីវិតរបស់កូនហេតុអ្វីបានជាត្រូវមកបញ្ចប់ត្រឹមនេះទៅវិញហេតុអ្វីបានជាកូនមិនព្រមរស់នៅតទៅមុខទៀតពីមុនហេតុអ្វីបានជាកូនអាចរស់នៅយ៉ាងមានក្តីសុខបានចុះពេលនេះហេតុអ្វីបានជាកូនរកសេចក្តីសុខឲ្យខ្លួនឯងមិនបានទៅវិញតើកូនក៏បីនឹងខ្លួនឯងដែរទេដែលកូនត្រូវមកកើតទុក្ខខ្វល់ខ្វាយបាយមិននឹកទឹកមិនស្រេកដេកមិនលក់បក់មិនលះហើយបែបនេះពិភពលោកយើងនេះមានកន្លែងដែលស្រស់ស្អាតច្រើនណាស់ហេតុអ្វីបានជាកូនត្រូវបិទភ្នែកមិនមិនព្រមបើកភ្នែកសម្លឹងមើលគួរណាស់តែកូនបើកបេះដូងឲ្យបានធំទូលាយកុំចង្អៀតចង្អល់ព្រោះតែបញ្ហាជីវិតបន្តិចបន្តួចរឿងដែលវានឹងត្រូវកើតគឺត្រូវតែកើតព្រោះជីវិតគឺត្រូវតែមានគ្រប់រសជាតិគ្រប់បែបនេះឯងទើបហៅថាជីវិតមានន័យយើងមិនអាចទៅហាមឃាត់ព្រះអាទិត្យមិនឲ្យរះនិងលិចបានហើយក៏មិនអាចហាមឃាត់ផែនដីមិនឲ្យវិលបានដែររឹតតែមិនអាចទៅទៀតបើយើងចង់ហាមឃាត់ការពិតដែលវាត្រូវកើតនៅក្នុងជីវិតនេះគឺមិនអាចទៅរួចឡើយអ្នកដតីគេស្អប់កូនគេបោះបង់កូនវាគឺជារឿងធម្មតាទេរឿងដែលគួរឲ្យសោកស្ដាយបំផុតនោះគឺកូនស្អប់ខ្លួនឯងបោះបង់ខ្លួនឯងអ្នកដតីគេឈប់ស្រឡាញ់កូនក៏ហីទៅចោះសំខាន់កុំតែកូនឈប់ស្រឡាញ់ខ្លួនឯងធ្វើបាបខ្លួនឯងផ្ដល់សម្ពាធឲ្យខ្លួនឯងគឺវាមិនគួរក៏បីនឹងខ្លួនឯងតាល់តែសោះកូនត្រូវតែចងចាំថាអ្នកដតីឬញាតិមិត្តនិងសង្សាររបស់កូនគ្រាន់តែជាចំណែកមួយដ៏តូចនៃជីវិតរបស់កូនតែប៉ុណ្ណោះគេមិនអាចរស់នៅជាមួយនឹងកូនរហូតនោះទេឬក៏គេមិនអាចមកឈឺចាប់ឬស្លាប់ទៅជាមួយកូនដែរដូច្នេះបានន័យថាអ្នកទាំងអស់នោះមិនមែនជាអ្វីៗគ្រប់យ៉ាងដែលជីវិតកូនអត់មិនបាននោះឡើយទោះបីគេស្អប់ឬស្រឡាញ់កូនក៏វាគឺជារឿងនៃចិត្តរបស់គេដែលកូនមិនអាចទៅបង្គាប់បញ្ជាចិត្តគេឲ្យត្រូវតែស្រឡាញ់កូនតែម្យ៉ាងបានឡើយដូច្នេះកូនត្រូវតែស្រឡាញ់ខ្លួនឯងឲ្យបានច្រើនកុំបោះបង់ខ្លួនឯងចោលព្រោះអ្នកដែលប្រមរស់នៅជាមួយកូនប្រមស្លាប់ទៅជាមួយកូនប្រមឈឺចាប់កើតទុក្ខជាមួយកូនគឺមានតែកូនខ្លួនឯងប៉ុណ្ណោះសូមកូនរស់នៅដើម្បីខ្លួនឯងកុំរស់នៅដើម្បីអ្នកដទៃព្រោះអ្នកដទៃមិនមែនកូនហើយកូនក៏មិនមែនអ្នកដទៃដែរកែប្រែនិងផ្លាស់ប្ដូរកូនអើយមានឆន្ទៈតែខ្វះសេចក្តីព្យាយាមមានសេចក្តីព្យាយាមតែខ្វះការយកចិត្តទុកដាក់មានការយកចិត្តទុកដាក់តែខ្វះការពិចារណាក៏មិនអាចឲ្យការងារកូនបានសម្រេចជោគជ័យដែរចង់ជោគជ័យចង់សម្រេចការងារតូចធំចង់មានទ្រព្យសម្បត្តិចង់មានចំណេះដឹងវាមិនមែនបានមកពីការអុជធូបបន់ស្រន់សំពះថ្វាយបង្គំសុំឬខ្ជិលច្រអូសដេកផ្សងសំណាងរួចរត់ទៅរកព្រះសង្ឃស្រោចទឹកដោះគ្រោះនោះទេគឺបានមកពីការប្រឹងប្រែងដោយខ្លួនឯង
ដើមឈើដែលធំវាអាចផ្ដល់ម្លប់ដល់ត្រឈឹងត្រឆៃសម្រាប់មនុស្សសត្វជ្រកកោនបំបត្តិភាពនឿយហត់ត្រជាក់ខ្លួនត្រជាក់ចិត្តបានតែមុននឹងបានដើមឈើធំក៏ត្រូវការយកចិត្តទុកដាក់នឹងការការពារពីមនុស្សផងដែរយ៉ាងណាមិញចំណេះវិជ្ជាវាជាទីពឹងដ៏ធំធេងរបស់កូនតែមុននឹងបានចំណេះវិជ្ជាក៏ទាមទារឲ្យកូនមានការខិតខំប្រឹងប្រែងរៀនសូត្រដូចគ្នាភាពខ្ជិលច្រអូសវាគឺជាហេតុដែលនាំឲ្យកូនវិនិច្ឆ័យគ្រប់យ៉ាងវិនិច្ឆ័យទាំងការងារវិនិច្ឆ័យទាំងទ្រព្យសម្បត្តិវិនិច្ឆ័យទាំងចំណេះវិជ្ជានិងវិនិច្ឆ័យទាំងពេលវេលាដូច្នេះបើកូនចង់ផ្លាស់ប្ដូរខ្លួនឯងគឺត្រូវចាប់ផ្ដើមពីការកែប្រែជាមុនសិនកូនត្រូវប្រែពីភាពខ្ជិលច្រអូសទៅជាឧស្សាហ៍ព្យាយាមប្រែពីការគិតបែបអវិជ្ជមានទៅជាមានគំនិតបែបវិជ្ជមានប្រែពីចរិតរឹងរូសទៅជាចរិតរឹងមាំប្រែពីចិត្តទន់ជ្រាយទៅជាចិត្តទន់ភ្លន់ប្រែពីនិយាយច្រើនលេះលោះឥតប្រយោជន៍ទៅជានិយាយតិចតែធ្វើច្រើននិយាយរួមគឺថាកូនត្រូវរៀនកែប្រែនិងផ្លាស់ប្ដូរទម្លាប់អាក្រក់របស់កូនចេញទើបមានសង្ឃឹមថាជីវិតរបស់កូននឹងបានរីកចម្រើនកែប្រែទម្លាប់អាក្រក់របស់ខ្លួនសិនមុននឹងទៅកែប្រែអ្នកដទៃជួយខ្លួនឯងសិនមុននឹងទៅរកអ្នកដទៃឲ្យជួយគ្រាមួយនៃជីវិតកូនអើយគ្រាមួយនៃជីវិតនឹងមកដល់គឺគ្រាដែលជីវិតត្រូវឃ្លាតចាកមនុស្សដែលជាទីស្រឡាញ់ឃ្លាតចាករបស់ធ្លាប់ប្រើប្រាស់ឃ្លាតចាកភពផែនដីដែលធ្លាប់រស់នៅពេលនោះកូននឹងធ្វើដំណើរទៅតែម្នាក់ឯងគ្មានអ្នកណាសូម្បីតែម្នាក់រួមដំណើរជាមួយយើងឡើយតើកូនបានត្រៀមខ្លួនសម្រាប់ចាក់ចេញហើយឬនៅតើកូនបានត្រៀមរបស់សម្រាប់យកទៅជាមួយហើយឬនៅតើកូនត្រៀមចិត្តដើម្បីលើកដៃលាមនុស្សគ្រប់គ្នាលារបស់គ្រប់យ៉ាងលាភពផែនដីនេះហើយឬនៅបើកូននៅមិនទាន់ត្រៀមទេក៏ប្រញាប់ត្រៀមឲ្យហើយទៅព្រោះគ្រាមួយនៃជីវិតនោះនឹងមកដល់មិនខានគ្រាន់តែយូរហើយនឹងឆាប់តែប៉ុណ្ណោះព្រះអាទិត្យតែងរះហើយក៏អស់ដងគត់លិចបាត់ទៅវិញគ្មានអ្នកណាម្នាក់អាចស្រែកហាមឃាត់ខាំងរារាំងបានឡើយយ៉ាងណាជីវិតមនុស្សសត្វក៏ដូច្នោះដែរកើតមកហើយក៏ស្លាប់ទៅវិញជាធម្មតាគ្មានអ្នកណាអាចទៀមទីសុំអង្វរក៏កុំឲ្យស្លាប់បានឡើយព្រោះនេះហើយគឺជាការពិតនៃជីវិតថ្ងៃរះហើយតែងលេចជាកិច្ចរបស់ធម្មជាតិជីវិតកងឃ្លាតជាធាតុវបលាស់តែងអស់ស្នងគត់រលត់រហ័សដោយកូនឃើញច្បាស់ជាក់នឹងនេត្រាជីវិតប្រៀបបីដូចជាស្លឹកឈើកូនហើយនៅក្នុងលោកនេះគ្មានអ្វីដែលឋិតថេរទេតែងមានការប្រួលប្រែគ្រប់ពេលវេលានៅជាសុកសុកក៏ប្រែជាឈឺនៅភ្លឺសុកសុកក៏ប្រែជាងងឹតស្រឡាញ់សុកសុកក៏បែរជាស្អប់គឺប្រែប្រួលត្រឡប់សពគ្រប់ឥតឈប់ឈរឡើយណាកូនពេលវេលាធ្វើដំណើរលឿនណាស់រដូវកាលចាស់ក៏ផ្លាស់ប្ដូររដូវកាលថ្មីអ្វីអ្វីក៏ប្រែប្រួលទៅតាមរដូវកាលដូច្នោះដែរមិនថាធម្មជាតិមិនថាជីវិតរបស់មនុស្សសត្វអត់មានអ្វីដែលនៅដដែលនោះទេណាកូនចូលកូនទៅក្រឡេកមើលស្លឹកឈើដែលដំបូងឡើងគឺវាលាស់ត្រួយខ្ចីហើយបន្ទាប់មកស្លឹកឈើនោះក៏ប្រែជាចាស់បន្ទាប់មកទៀតក៏ទុំជ្រុះរាត់រាយ
ពេះពេញលើផែនដីជួនកាលត្រូវខ្យល់បក់អណ្ដែតត្រសែតវិលវល់គ្មានកោះគ្មានត្រើយទីបំផុតក៏ខ្លាយទៅជាដីអស់គ្មានសល់យ៉ាងណាជីវិតរបស់មនុស្សសត្វក៏ដូចគ្នាដែរគឺព្រួលប្រែប្រៀបបីដូចជាស្លឹកឈើអញ្ចឹងឯងកើតមកហើយក៏ប្រែទៅជាចាស់ចាស់ហើយក៏ប្រែទៅជាឈឺឈឺហើយក៏ប្រែទៅជាស្លាប់ចុងបញ្ចប់ក៏ខ្លាយទៅជាធរណីទាំងអស់ដូចគ្នាស្លឹកឈើទុំជ្រុះគង់លាស់ថ្មីមនុស្សប្រុសស្រីគង់មានទុក្ខត្រូវតែរឹងពឹងប្រឹងសម្រុកកំនៅសង្កកកើតទុកអីងើបឡើងណាកូនកូនជាទីស្រឡាញ់ជីវិតអ្នកណាដែលថាមិនជួបបញ្ហាគឺមិនមានគ្រប់ជីវិតតែងតែមានបញ្ហាជាធម្មតាការស្រឡាញ់ការស្អប់គប់ចិត្តទាស់ចិត្តសោកនិងទុក្ខសុទ្ធតែមាននៅក្នុងជីវិតនេះទាំងអស់កូនតែងគិតថាកូនទុកណាស់លំបាកណាស់តែមានមនុស្សជាច្រើនមានសេចក្តីទុកលំបាកខ្លាំងជាងកូនទៅទៀតមិនមែនមានទុកតែកូនម្នាក់ឯងឯណារៀនទទួលស្គាល់ការពិតជីវិតកូននឹងបានល្អប្រសើរខ្លះកុំរវល់តែដេកកើតទុកងើបឡើងមកណាកូនយើងធ្វើដំណើរតទៅមុខទៀតកុំព្រោះតែសេចក្តីទុកបន្តិចបន្តួចធ្វើឲ្យកូនឈប់ដើរនោះតើពេលណាទៅកូនដល់គោលដៅពេលណាទៅកូនបានសុខធំហើយត្រូវរឹងមាំឡើងកុំអាងយំអាងទឹកភ្នែកអាងដេកកើតទុក្ខវាមិនមែនជាដំណោះស្រាយល្អទេណាកូនកូនកុំចោះចាញ់នឹងសេចក្តីទុក្ខកុំឲ្យសេចក្តីទុក្ខវាជះឥទ្ធិពលខ្លាំងមកលើកូនកូនត្រូវតែយកឈ្នះលើវាឲ្យបានកូនត្រូវប្រឆាំងនឹងសេចក្តីទុក្ខដោយការហ្វឹកហាត់អប់រំចិត្តតាមបែបព្រះពុទ្ធសាសនានិងធ្វើចិត្តឲ្យសប្បាយសប្បាយតាមបែបសមាធិបង្វែរចិត្តកុំឲ្យគិតច្រើនសម្រួលអារម្មណ៍ឲ្យបានស្រួលដកដង្ហើមមួយមួយឲ្យវែងវែងហើយចូលកូនពិចារណានិងតាមខ្យល់ដង្ហើមពេលចេញនិងពេលចូលរបស់កូនហើយមានសតិស្មារតីជានិច្ចកុំខ្វល់ខ្វាយរឿងអ្វីទាំងអស់ចាត់ទុកថាកូននៅលើកោះតែម្នាក់ឯងគ្មានរបស់ដែលត្រូវហួងហែងគ្មានមនុស្សដែលធ្វើឲ្យកូនស្រឡាញ់គ្មានមនុស្សដែលធ្វើឲ្យកូនស្អប់ហើយនឹងគ្មានមនុស្សដែលធ្វើឲ្យកូនកើតទុក្ខធ្វើបែបនេះរឿយរឿយនោះចិត្តរបស់កូននឹងបានធូរស្បើយខ្លះមិនខានបើកូនមិនព្យាយាមងើបដោយខ្លួនឯងទេគ្មានអ្នកណាអាចមកលើកកូនឲ្យក្រោកបានឡើយកូនត្រូវតែស៊ូទៅមុខណាកូនឆាកល្ខោនជីវិតកូនហើយនៅក្នុងរឿងកុនរឿងល្ខោនមានតួសម្ដែងជាច្រើនចូលរួមសម្ដែងដូចជាតួឯកតួរងតួស្លូតតួកាចតួកំសត់តួសបាយតួច្រណែនតួឈ្នាននេះជិះជាន់និងតួវាយដំច្រំធាក់ជាដើមយ៉ាងណានៅក្នុងរឿងជីវិតនេះក៏ដូចគ្នាគឺមិនខុសពីរឿងកុនល្ខោនឡើយគ្រាន់តែថារឿងជីវិតគឺតម្រូវតួអង្គតែម្នាក់ប៉ុណ្ណោះជាអ្នកសម្ដែងគឺយើងខ្លួនឯងហើយត្រូវសម្ដែងជាតួគ្រប់ប្រភេទទាំងអស់ទាំងស្លូតទាំងកាចទាំងកំសត់និងទាំងសប្បាយហើយអ្នកនិពន្ធរឿងនិងអ្នកដឹកនាំរឿងជីវិតនេះគឺយើងខ្លួនឯងដែរពេលខ្លះដើរតួជាសេដ្ឋីដែលមើលទៅហឺហាហឹកហាក់មានមាសមានពេជ្រពាក់ច្រែកខ្លួន
សំញាញ់គេឯងដូចជាអស្ចារ្យសម្បើមណាស់មានរបស់ប្រើប្រាស់សុទ្ធតែទំនើបទំនើបឡានវីឡាស្អាតសង្ហាដុល្លារគិបគិបចាយវាយ៉ាងខ្ជះខ្ជាយពេលខ្លះដើរតួជាអ្នកក្រីក្រកំសត់ទុរគតអត់ឃ្លានគ្មានទ្រព្យសម្បត្តិរស់នៅយ៉ាងវេទនារកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកជីវិតពិតជាតោកយ៉ាកណាស់ខ្វះសពខ្វះគ្រប់ប្រឹងទាំងយប់ប្រឹងទាំងថ្ងៃនៅតែគ្មានអ្វីប្រសើរឡើងសោះពេលខ្លះដើរតួជាតួអង្គសុភាពរៀបសារមានចរិយាមារយាទថ្លៃថ្នូររំទុំស្គាល់ចាស់ស្គាល់ទុំស្គាល់បាបស្គាល់បុណ្យស្គាល់គុណស្គាល់ទោសឈឺឆ្អាលជួយយកអាសាគេគ្រប់គ្នាធ្វើឲ្យមនុស្សជុំវិញខ្លួនស្រឡាញ់រាប់អានច្រើនពេលខ្លះដើរតួជាតួអង្គការឆ្នាស់ឆ្នើមគំនិតពឹសពុលសាហាវប្រៃផ្សៃគ្មានក្តីមេត្តាដើរតែឈ្នាននេះគេបង្កបង្កើតរឿងឆ្លោះទាស់តែងឥតឈប់ឈរសម្បូរដោយមនុស្សស្អប់គ្មានអ្នកគប់រកសាច់រឿងខ្លះយើងមិនចង់សម្ដែងទេប៉ុន្តែកម្មដែលខ្លួនឯងបានសាងវាតម្រូវឲ្យយើងត្រូវតែសម្ដែងរឿងរ៉ាវជីវិតកត់ត្រាមិនអស់សាច់រឿងចម្រុះមានខុសមានត្រូវមានសើចសប្បាយមានយំសោកសៅកម្មអ្នកតម្រូវត្រូវតែសម្ដែងពេលខ្លះដើរតួអ្នកមានស្ដុកស្ដំពេលខ្លះតួយំក្រៀមក្រំក្រៃលែងពេលខ្លះតួយាក់ពាក់មុខសំញែងបៀតបៀនគេឯងឥតក្រែងរអាពេលខ្លះតួឯងខ្លះតួកំសត់ពេលខ្លះតួក្បត់អត់ខ្លាចនរណាគំរាមទាត់ធាក់កាប់ចាក់ប្រហាអាក្រក់ឬឆាពីដើមដល់ចប់អ្នកនិពន្ធរឿងគឺយើងខ្លួនឯងហើយអ្នកសម្ដែងខ្លួនឯងគ្រប់សពដើរតួស្រឡាញ់តួខ្នាញ់តួស្អប់សម្ដែងមួយសពរហូតចប់រឿងជីវិតកូនថ្លៃកូនត្រូវតែរស់បន្តកូនហើយម៉ែចង់ប្រាប់កូនថាជីវិតរបស់កូនគឺពិតជាមានតម្លៃណាស់សម្រាប់ម៉ែដូច្នេះមុននឹងកូនគិតចង់ធ្វើបាបខ្លួនឯងកូនត្រូវគិតដល់បេះដូងរបស់ម៉ែផងព្រោះកូនគឺជាបេះដូងនិងជាថ្លើមប្រមាត់របស់ម៉ែបើកូនមានរឿងអ្វីកូនគិតទៅមើលថាជីវិតម៉ែអាចរស់នៅបានសុខដែរឬទេព្រោះកាលណាកូនខូចចិត្តម៉ែក៏ខូចចិត្តកូនឈឺម៉ែក៏ឈឺមិនខុសពីកូនឡើយនៅពេលដែលកូនមានបញ្ហាអ្វីមួយនៅក្នុងជីវិតមនុស្សដែលត្រូវគិតមុនគេគឺម៉ែកូនអាចនិយាយប្រាប់ម៉ែបានហើយម៉ែនឹងព្យាយាមជួយដោះស្រាយបញ្ហាឲ្យកូនកូនកុំលាក់ទុកក្នុងចិត្តម្នាក់ឯងអីម៉ែដឹងថាកូនខ្លាចម៉ែបារម្ភខ្លាចម៉ែគិតច្រើននិងខ្លាចម៉ែពិបាកចិត្តតែបើសិនជាកូនមិនប្រាប់ឲ្យម៉ែបានដឹងកូនលាក់ទុកសំងំឈឺចិត្តតែម្នាក់ឯងរហូតដល់កូនធ្វើបាបខ្លួនឯងលែងចង់រស់តទៅទៀតបើកូនកើតអីជីវិតរបស់ម៉ែក៏ពិបាកនឹងរស់នៅដែរមនុស្សដែលកូនស្រឡាញ់គេក្បត់កូនគេមិនស្មោះជាមួយនឹងកូនគេឈប់ស្រឡាញ់កូនគេបោះបង់កូនចោលគេមិនឲ្យតម្លៃកូនគេធ្វើឲ្យកូនខូចចិត្តកូនគួរតែកុំធ្វើបាបខ្លួនឯងអីកូនត្រូវដឹងថាកូននៅមានម៉ែដែលស្រឡាញ់កូននៅមានម៉ែដែលស្មោះជាមួយនឹងកូននឹងនៅមានម៉ែដែលមិនធ្លាប់គិតបោះបង់កូនចោលម្ដងណាឡើយម៉ែនៅខាងកូនជានិច្ចជីវិតរបស់កូនគឺមានតម្លៃណាស់ដូច្នេះកូនត្រូវទៅរស់នៅតទៅមុខទៀតណាកូនកូនកុំកើតទុក្ខ
ព្រោះតែគេមិនឲ្យតម្លៃកូនតែកូនត្រូវគិតថាតើកូនមានតម្លៃដែលគេត្រូវឲ្យដែរឬទេជីវិតគឺបែបនេះឯងកូនហើយជីវិតកើតមកនៅក្នុងលោកនេះតែងជួបប្រទះគ្រប់រឿងរ៉ាវគ្រប់បញ្ហាគ្រប់រសជាតិផ្អែមល្វីងជូរចត់កំសត់ទុរគតអត់ឃ្លានមានក្រល្អក្រត់ល្អកកសម្បូរសបាយខ្វល់ខ្វាយអំពុលចិត្តនឹកគិតអត់មានស្បើយនេះហើយគឺជាជីវិតណាកូនរឿងរ៉ាវគ្រប់យ៉ាងទាំងរឿងល្អទាំងរឿងអាក្រក់រឿងកំសត់រឿងសប្បាយរឿងស្រឡាញ់រឿងស្អប់រឿងគប់រឿងទាស់រឿងស្មោះរឿងក្បត់រឿងច្រណែនរឿងប្រច័ណ្ឌគឺកើតមានច្រើនណាស់នៅក្នុងជីវិតនេះរឿងមួយមិនទាន់ចប់ស្រួលបួលផងរឿងមួយទៀតក៏វាចូលមកដល់មានភាពបន្តបន្ទាប់រកកន្លែងចប់មិនឃើញរឿងណាល្អចិត្តក៏សប្បាយតែបើរឿងណាអាក្រក់ចិត្តក៏កើតទុក្ខមិនសុខនៅក្នុងចិត្តស្មុគស្មាញខ្វល់ខ្វាយបាយមិននឹកទឹកមិនស្រេកដេកមិនលក់បក់មិនលះហើយនេះហើយគឺជាជីវិតបញ្ហាគ្រប់យ៉ាងមានបញ្ហាក្រុមគ្រួសារបញ្ហាម៉ែឪបញ្ហាបងប្អូនបញ្ហាកូនចៅប្រុសស្រីបញ្ហាប្តីប្រពន្ធបញ្ហាទ្រព្យធនហើយបញ្ហាដែលធ្ងន់គឺបញ្ហាបេះដូងត្រូវរកដំណោះស្រាយមិនចេះចប់មិនចេះហើយបញ្ហាខ្លះដោះស្រាយបានបញ្ហាខ្លះក៏ដោះស្រាយមិនបានបញ្ហាណាដែលដោះស្រាយបានជីវិតក៏ស្រស់ស្រាយសប្បាយរីករាយតែបញ្ហាណាដែលដោះស្រាយមិនបានជីវិតក៏កើតទុក្ខស្រពាប់ស្រពោនរហូតឈានដល់សម្រាប់ខ្លួនអត់មានស្ដាយស្រណោះអឡោះអាល័យព្រោះតែដោះស្រាយបញ្ហាមិនចេញក៏មាននេះហើយគឺជាជីវិតរសជាតិគ្រប់យ៉ាងទាំងផ្អែមល្វីងជូរចត់សាប្រៃក្តៅត្រជាក់គឺមាននៅក្នុងជីវិតនេះទាំងអស់មិនខុសពីទួលខោនឡើយពេលខ្លះដើរទួលសបាយសាយក្អាក្អាយព្រោះបានជួបជុំក្រុមគ្រួសារមានស្នេហាផ្អែមល្ហែមជីវិតពិតជាមានសេចក្តីសុខសុភមង្គលណាស់តែពេលខ្លះដើរទួលកំសត់ប្រៃល្វីងជូរចត់ព្រោះតែការប្រត់ប្រាស់មនុស្សជាទីស្រឡាញ់ពេញចិត្តឬព្រោះតែសេចក្តីប្រាថ្នាមិនសមតាមបំណងបណ្ដាលឲ្យយំសោកបោកខ្លួនកើតទុក្ខមិនសុខក្នុងចិត្តក៏មាននេះហើយគឺជាជីវិតតែដែលសំខាន់ទោះបីជីវិតស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយក៏កូនមិនត្រូវបង្កើតភាពទន់ជ្រាយឲ្យជីវិតដែរកូនត្រូវតែឈរលើភាពរឹងមាំពុះពៀតស៊ូប្រឆាំងតទល់នឹងឧបសគ្គជីវិតដើរទៅមុខជានិច្ចកុំចុះចាញ់កុំរាថយព្រោះអ្វីអ្វីជាគូគ្នាបើថ្ងៃនេះកូនកើតទុក្ខថ្ងៃស្អែកកូនអាចនឹងសុខក៏ថាបានថ្ងៃនេះកូនបរាជ័យថ្ងៃស្អែកកូនអាចជោគជ័យក៏ថាបានកូនកុំអស់សង្ឃឹមហើយកុំបញ្ឈប់ដំណើរជីវិតរបស់កូនព្រោះតែទទួលយកការពិតជីវិតមិនបានឲ្យសោះធម្មជាតិរបស់ជីវិតគឺបែបនេះឯងសុខទុក្ខមានក្រសរសើរនឹងទីជាធម្មតារបស់ជីវិតដែលកូនមិនអាចគេចផុតបានឡើយជីវិតពេលខ្លះកូនហើយពេលខ្លះជីវិតនេះគឺហាក់បីដូចជាសោះក៏ក្រោះគ្មានរសជាតិសាបសាប្រោកថាមិនត្រូវក្នុងចិត្តមួម៉ៅក្តៅក្រហាយគ្មានភាពសប្បាយរីករាយ
សម្លឹងមើលទៅពិភពលោកទាំងមូលហាក់ដូចជាគ្មានពន្លឺរស្មីអ្វីទាល់តែសោះមានតែភាពខ្មៅងងឹតចិត្តក៏គ្មានសេចក្តីសុខមិនស្រណុកកើតទុក្ខខ្វាយខ្វល់រសាប់រសល់ទើសទាល់គ្រប់រឿងរាវពេលខ្លះជីវិតហាក់ដូចជាមានពន្លឺរស្មីមើលទៅអ្វីអ្វីក៏ល្អក៏ស្អាតពិភពលោកទាំងមូលដូចជាមានសម្រស់ស្រស់បំព្រងគួរឲ្យចង់រស់នៅចិត្តសោកសៅក៏រសាត់ចេញឆ្ងាយភាពសប្បាយរីករាយក៏រសាត់ចូលមកក្នុងលោកទាំងមូលធំទូលំទូលាយគ្មានកន្លែងទាស់រស់នៅក៏មិនចង្អៀតធ្វើឲ្យជីវិតមានសម្រស់ស្រស់បំព្រងពេលខ្លះជីវិតនេះពិតជាល្វីងជូរចត់កំសត់ស្រក់ទឹកភ្នែកដេកយំក្រំចិត្តគិតអ្វីក៏មិនចេញក្នុងចិត្តពោពេញទៅដោយទុកកង្វល់ខ្វល់ខ្វាយឥតលហែលហើយចេះតែគិតទោសចិត្តនឹងខ្លួនថាហេតុអ្វីពិភពលោកនេះតូចចង្អៀតម្ល៉េះវាហាក់ដូចជាអយុត្តិធម៌ណាស់ដែលគេគ្រប់គ្នាមានសេចក្តីសុខហេតុអ្វីក៏ទុកតែខ្ញុំតែខ្ញុំខុសអីពេលខ្លះជីវិតគឺពិតជាផ្អែមល្ហែមណាស់មានមនុស្សយល់ចិត្តស្រឡាញ់អាណិតគ្រប់គ្រងថែរក្សាមានស្នេហាសមតាមប្រាថ្នាមានការយកចិត្តទុកដាក់ថ្នាក់ថ្នមលួងលោមពេលមានទុកជួយយកអាសាជួយដោះស្រាយរាល់បញ្ហាគ្រប់យ៉ាងជីវិតគឺពិតជាមានន័យណាស់ពេលខ្លះជីវិតប្រៀបបីដូចជាពពកដែលរសាត់តាមខ្យល់បក់គ្មានគោលដៅច្បាស់លាស់ពិតប្រាកដខ្យល់ផាត់ទៅដល់ណាក៏រសាត់ទៅដល់នោះរស់ដោយភាពឯកាគ្មានអ្នកណាខ្វាយខ្វល់គ្មានញាតិគ្មានមិត្តជីវិតគឺរងាណាស់ខ្វះភាពកក់ក្ដៅពិភពលោកនេះហាក់ដូចជាគ្មានន័យអ្វីទាល់តែសោះណាស់ហើយកូនអើយកុំខ្វល់ច្រើនពេកជីវិតគឺវាបែបនេះឯងពេលបានជោគជ័យឬជួបជុំជីវិតក៏មានសេចក្តីសុខតែពេលបរាជ័យឬបែកបាក់ជីវិតក៏កើតទុក្ខកូនមិនអាចទទួលបានតាមអ្វីដែលកូនចង់បានគ្រប់យ៉ាងនោះទេវាមានសាបមានប្រៃមានផ្អែមមានល្វីងជូរចត់ខ្លះជាធម្មតាអញ្ចឹងឯងបើវាមានតែរឿងផ្អែមល្ហែមតែម្យ៉ាងក៏មិនឈ្មោះថាជាជីវិតដែរកូនគួរតែរៀនរស់នៅជាមួយនឹងអ្វីដែលកូនមានកូនកុំប្រាថ្នាហួសព្រំដែនឬក៏កុំដាក់ចិត្តលើសេចក្តីប្រាថ្នានោះខ្លាំងពេកព្រោះវានឹងធ្វើឲ្យកូនខកចិត្តខ្លាំងនៅពេលដែលសេចក្តីប្រាថ្នាមិនបានសម្រេចតាមបំណងមនុស្សមិនមែនទេវតាដែលប្រាថ្នាអ្វីក៏បានដូចចិត្តនោះទេណាកូនពិសេសកូនត្រូវចេះរស់នៅជាមួយនឹងខ្លួនឯងដែលជាខ្លួនឯងកុំយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងអ្នកដទៃព្រោះអ្នកដទៃមិនមែនជាកូនហើយកូនក៏មិនមែនជាអ្នកដទៃមនុស្សដែលមានទុកច្រើនណាស់គេចេះរស់នៅលើផែនដីនេះបានរឿងអីដែលកូនរស់នៅមិនបានហ៊ានប្រឈមមុខជាមួយនឹងការពិតជីវិតអាចនឹងល្អប្រសើរពេលខ្លះជីវិតពិតល្វីងជូរចត់លំបាកនឿយហត់ក្រខ្សត់អត់ទ្រាំពេលខ្លះជីវិតពិតជាល្អគប់រស់មានញាតិរាប់មានយុះមានស័កដៃគូជីវិតដៃគូជីវិតពិតមិនព្រួលប្រែព្រោះចេះថ្នមថែស្នេហ៍ពិតភក្តីមិនក្បត់ចិត្តគ្នាលុះគ្រាខ្សឹងខ្សៃភរិយាស្វាមីនឹងមានក្តីសុខកូនអើយជីវិតគូមិនមែនសុទ្ធតែសមបំណងគ្រប់តែគ្នានោះទេបើមានគូជីវិតខុសដូចចោះផ្ទះខ្លាញ់ទាំងរស់អញ្ចឹងឯងកូនយកប្តីយកប្រពន្ធមកដើម្បីបំពេញកង្វះខាតនៅក្នុងជីវិតចោះបើយកមកហើយមួយថ្ងៃឆ្លោះតែគ្នា
មានកូនមួយកូនពីរក៏លែងលះគ្នាធ្វើឲ្យកូនបែកបាក់ម៉ែឪគ្មានភាពកក់ក្ដៅតើកូនគិតយ៉ាងណាទៅវិញប្ដីប្រពន្ធមិនមែនចេះតែយកឲ្យតែបានឲ្យតែបាននោះទេមុននឹងសម្រេចចិត្តជ្រើសរើសគូជីវិតកូនត្រូវតែគិតឲ្យច្បាស់លាស់សិនជាពិសេសគឺកូនជាមនុស្សប្រុសថាតើកូនមានសមត្ថភាពគ្រប់គ្រាន់អាចចិញ្ចឹមប្រពន្ធកូនរស់បានសុខស្រួលដែរឬអត់មានការងារធ្វើសមរម្យឬអត់មានប្រាក់ចំណូលគ្រប់ល្មមគ្រប់គ្រាន់អត់មានចិត្តទទួលខុសត្រូវខ្ពស់អត់មានចិត្តធ្ងន់អាចរស់នៅចុះសម្រុងជាមួយប្រពន្ធនិងគ្រួសារខាងប្រពន្ធបានដែរឬអត់ឬក៏អាចអត់ធ្មត់ចំពោះឪពុកម្ដាយម្ដាយក្មេកបានដែរឬអត់ព្រមបោះចោលសេរីភាពដោយការនៅកំឡោះបានដែរឬទេបើបានអូខេយកចោះតែមិនថាអីទេតែបើគ្មានសមត្ថភាពទាំងអស់នេះទេកូនត្រៀមខ្លួនទទួលយកការបែកបាក់ឲ្យហើយទៅកូនខ្លះមិនទាន់ឈប់លាដៃសុំលុយពីឪពុកម្ដាយចាយផងក៏យកប្រពន្ធដែរខ្លួនឯងមួយចិញ្ចឹមមិនទាន់រស់ចង់ទៅចិញ្ចឹមកូនប្រពន្ធតើអាចដែរទេកុំយកជីវិតគេឲ្យលំបាកវេទនាជាមួយកូនអីបើមិនទាន់យល់ច្បាស់អំពីជីវិតគូទេកុំទាន់អាលចង់បានប្តីចង់បានប្រពន្ធព្រោះជីវិតគូមានរឿងរ៉ាវច្រើនណាស់ដែលកូនត្រូវជួបប្រទះនិងឆ្លងកាត់វាបើកូនឆ្លងកាត់បានជីវិតគូនឹងបានជោគជ័យតែបើកូនឆ្លងកាត់មិនបានទេប្រាកដណាស់ថាជីវិតគូរបស់កូននឹងល្អកកមិនខានពាក្យថាប្តីប្រពន្ធគឺងាយនិយាយណាស់តែមេរៀនប្តីប្រពន្ធដែលត្រូវអនុវត្តវាមិនស្រួលដូចមាត់និយាយឡើយដូច្នេះកូនត្រូវតែយល់ឲ្យច្បាស់លាស់ប្រកបប្រជាថាខ្លួនឯងអាចអនុវត្តតាមមេរៀនប្តីប្រពន្ធបានដែរឬអត់អាចទទួលយករឿងរ៉ាវនិងបញ្ហាគ្រប់យ៉ាងដែលវាបានកើតឡើងនៅក្នុងជីវិតប្តីប្រពន្ធបានដែរឬទេអាចផ្ដល់សេចក្តីសុខសុភមង្គលឲ្យគ្នាទៅវិញទៅមកបានដែរឬទេពិសេសតើកូនមានទំនួលខុសត្រូវនៅក្នុងជីវិតគ្រួសារបានប៉ុណ្ណាជីវិតគូមិនមែនជាជីវិតដែលលែងនៅក្នុងតួកុនតួលខោនដែលវាគ្រាន់តែជាការសំដែងឲ្យទស្សនិកជនទស្សនាតែប៉ុណ្ណោះទេគឺវាជាជីវិតពិតជាធម្មភាពពិតសកម្មភាពពិតរឿងរ៉ាវដែលកើតឡើងគឺជាការពិតហើយសេចក្តីស្រឡាញ់ដែលផ្ដល់ឲ្យគ្នាទៅវិញទៅមកក៏ត្រូវតែជាការពិតដែរតើកូនប្រកាសចិត្តទេថាកូនមានការរឹងមាំគ្រប់គ្រាន់ក្នុងការទទួលរ៉ាប់រងជីវិតគូរបស់កូនបានតើកូនមានសេចក្តីអត់ធ្មត់បានប៉ុណ្ណាចំពោះរឿងរ៉ាវដែលកើតឡើងនៅក្នុងជីវិតគូរបស់កូនបើកូនមានសមត្ថភាពគ្រប់គ្រាន់ហើយនោះកូនប្រកាសជាអាចគ្រប់គ្រងជីវិតគូរបស់កូនបានយ៉ាងងាយស្រួលបើបានគ្នាជាស្វាមីភរិយាហើយក៏គួរតែចេះថែរក្សាគ្នាឲ្យបានល្អតស៊ូដឹកដៃគ្នាឆ្លងកាត់ឧបសគ្គជីវិតជាមួយគ្នាចេះអនុគ្រោះគ្នាចេះលើកលែងឲ្យគ្នាកូនត្រូវស្រឡាញ់គ្នាដោយមេត្តាឲ្យច្រើនជាងស្រឡាញ់គ្នាដោយតណ្ហាមានចិត្តស្មោះស្ម័គ្រភក្តីភាពនឹងគ្នានោះហើយឈ្មោះថាកូនមានដៃគូជីវិតដែលពិតប្រាកដសេចក្តីសុខសុភមង្គលក៏កើតឡើងពិតប្រាកដនៅក្នុងគូជីវិតរបស់កូនដូចគ្នាក្នុងនាមកូនជាស្វាមីក៏បីឲ្យតម្លៃនិងលើកតម្កើងដល់នាងដែលជាភរិយាឲ្យដូចជាម្ដាយ
ឬឲ្យដូចជាបងប្អូនស្រីមិនមើលងាយវាតម្លាយដោយការមិនពេញចិត្តឬដោយការប្រមាថផ្សេងផ្សេងត្រូវចេះស្រឡាញ់ចេះអាណិតស្និទ្ធស្នេហ៍នៅក្បែរថ្នាក់ថ្នមលួងលោមលើកទឹកចិត្តកុំក្បត់ផិតលួចលាក់មាន2មាន3មានក្នុងមានក្រៅមានដើមមានចុងហើយដែលសំខាន់ផ្ដល់ភាពជាធំឲ្យទៅនាងដែលជាភរិយាក្នុងការគ្រប់គ្រងថែរក្សាទ្រព្យសម្បត្តិផ្ទះសម្បែងដែលខ្លួនឯងរកបាននិងផ្ដល់នូវគ្រឿងអលង្ការសម្រាប់នាងតុបតែងខ្លួនប្រាណជាដើមក្នុងនាមកូនជាភរិយាក៏បីជាស្ត្រីដែលចេះទុកចេះដាក់ចេះថែរក្សាការពារទ្រព្យសម្បត្តិដែលស្វាមីរកបានមកនិងចេះរៀបចំផ្ទះសម្បែងឲ្យមានរបៀបរៀបរយល្អចេះដាំចេះស្លកុំខ្ជិលកុំទំរុនរហ័សរហួនក្នុងការងារជាស្ត្រីមេផ្ទះត្រូវចេះស្រឡាញ់រាប់អានញាតិទាំងសងខាងគឺទាំងខាងខ្លួនឯងទាំងខាងស្វាមីនិងមិនត្រូវមានចិត្តប្រព្រឹត្តក្បត់ចិត្តស្វាមីនោះឡើយដោយកុំឃើញប្រុសដតីល្អជាងប្តីខ្លួនឯងឲ្យសោះថែរក្សាចិត្តស្មោះចំពោះស្វាមីរបស់ខ្លួនឯងតែម្នាក់ប៉ុណ្ណោះមិនបញ្ចេញមាយាញាក់ញក់ដាក់បុរសដតីត្រូវមានស្មារតីចាំជានិច្ចថាខ្លួនឯងមានស្វាមីរួចហើយដៃគូជីវិតគឺជាការរួមសុខរួមទុក្ខផ្ដល់កម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកចេះយោគយល់អធ្យាស្រ័យគ្នាចេះអត់ឱនទោសកំហុសតិចតួចដល់គ្នានឹងគ្នាធ្វើរួមគ្នាគិតរួមគ្នាព្រមព្រៀងគ្នាគិតនិងព្រមព្រៀងគ្នាធ្វើមិនលាក់លៀមមុខក្រោយមុននឹងសម្រេចចិត្តធ្វើអ្វីមួយត្រូវចេះពិភាក្សាគ្នាជាមុនចេះផ្ដល់មតិយោបល់ដល់គ្នាបើភរិយាស្វាមីធ្វើបានប៉ុណ្ណឹងនោះដៃគូជីវិតនឹងមានតែសេចក្តីសុខសុភមង្គលរហូតជាដរាបរៀងទៅដៃគូជីវិតពិតមិនព្រួលប្រែព្រោះចេះថ្នមថែស្នេហ៍ពិតភក្តីមិនក្បត់ចិត្តគ្នាលុះគ្រាខ្សឹនខ្សៃភរិយាស្វាមីនឹងមានក្តីសុខតម្លៃនៃជីវិតកូនឯងជីវិតដែលមានតម្លៃមិនមែនស្ថិតនៅលើអ្នកដតីគេផ្ដល់ឲ្យនោះទេហើយក៏មិនមែនស្ថិតនៅលើវត្ថុសម្ភារៈអ្វីខាងក្រៅនោះដែរតម្លៃជីវិតគឺស្ថិតនៅត្រង់បេះដូងខាងក្នុងព្រោះបើបេះដូងខាងក្នុងល្អផ្សាយបន្តមកខាងក្រៅក៏ល្អទោះបីអ្នកដតីគេមើលមិនឃើញពីតម្លៃនៃជីវិតកូនក៏កូនខ្លួនឯងស្គាល់ច្បាស់ពីតម្លៃខ្លួនឯងដែរកុំខ្វល់គិតនឹងរឿងដែលគេមិនឲ្យតម្លៃកូនតែត្រូវនឹកខ្វល់នឹងខ្លួនឯងដែលមិនឲ្យតម្លៃខ្លួនឯងឬក៏ធ្វើជីវិតខ្លួនឯងមិនឲ្យមានតម្លៃតម្លៃកូនស្រីគឺស្ថិតនៅត្រង់មានចិត្តភក្តីស្មោះសរល្អបរិសុទ្ធដោយទឹកចិត្តមេត្តាចរិយាមារយាទប្រពៃថ្លៃថ្លាមានការគោរពគួរសមចំពោះចាស់ព្រឹទ្ធាចារ្យមាតាបិតាវាចាពីរោះព្រោះពោលពាក្យពិតទៀងត្រង់មិនមុសាមានចិត្តសុភាពរាបសារទន់ភ្លន់តែមិនទន់ជ្រាយចេះស្រឡាញ់គ្រួសារមានកតញ្ញូតាគឺការដឹងគុណប៉ុណ្ណឹងគ្រប់គ្រាន់ណាស់សម្រាប់តម្លៃជីវិតស្ត្រីតម្លៃកូនប្រុសនៅត្រង់មានចិត្តស្មោះសរចេះសន្តោសប្រុសប្រណីមានភក្តីភាពចំពោះគ្រួសារជាតិនិងសាសនាមានបញ្ញាពោលគឺចំណេះវិជ្ជាអាចដោះស្រាយបានរាល់បញ្ហាគ្រប់យ៉ាងនៅក្នុងជីវិតមានចិត្តតស៊ូអង់អាចក្លាហានមិនយកប្រៀបទៅលើអ្នកដទៃពិសេសគឺមនុស្សស្រីមានក្តីអាណិតមេត្តាករុណា
មានការទទួលខុសត្រូវខ្ពស់មិនរស់ធ្ងន់តែផែនដីនេះហើយជាបរិសដែលស្រីស្រីប្រាថ្នាកុំកើតទុក្ខព្រោះតែគេមិនឲ្យតម្លៃកូនតែកូនត្រូវគិតសារជាថ្មីឡើងវិញថាកូនខ្លួនឯងមានតម្លៃដែលគេគួរផ្ដល់ឲ្យដែរឬអត់សូមពិចារណាចុះណាកូនស្រីស្អាតព្រោះចរិយាបរិសសង្ហាព្រោះការទទួលខុសត្រូវ